តមីទៅវល់យកនេះនិយាយចោះនិយាយឡើងកាន់តែជើងប្តីវាសោះហើយ ចុះបើប្តីខ្ញុំកាន់តែជើងខ្ញុំដែរហ្នឹងខ្ញុំកាន់ជើងប្តីខ្ញុំ អញហើយដឹងនិយាយមិនទេអត់ទៅផ្ទះដាំបាយប្តីឯងស៊ីទៅ ខ្ញុំដាំហើយហីពងហៅប្តីខ្ញុំហូបបាយហ្នឹងណា អើទៅហើយប្រាប់ប្តីឲ្យយកម៉ាស៊ីនគូយន្តអូវិញ ចាអូ អូក្មេងដេកលក់បាត់ហើយមិនមកលក់អាធុងខៀវទៅលក់ទៀតមកអញស្អប់កែប្រែដឹកទឹកពីតោះអឺពួកឯងមកទៀតហើយអានេះរត់មកអាកូភាសាចង្រៃអាឡូលោកឌីជេខ្ញុំមានវិបត្តិខ្ញុំចង់សំណូមពរចម្រៀងបទដែលមានចំណងជើងថាកូនភាសាលួចគោយន្តឪក្មេង បើហ្នឹងនេះអត់មានទេពូ ឥឡូវជួយឆែកមើលក្នុង YouTube បន្តិចមើល មានតែកូនភាសាលួចមន់អូក្មេកពូ វាអត់មានមន់លួចទេវាលួចតាមម៉ាស៊ីនគោយន្តអមិនហើយលោកឌីជេហោបត់កូនភាសាលួចម៉ាស៊ីនគោយន្តនឹងបាននៅ ថាអត់មានទេពូមានបត់កូនភាសាលួចមន់ ជួយរកឲ្យតិចមកអាឡូអាអូនឌីជេមិនអីរកបាននៅ ថាបត់ហ្នឹងអត់មានទេពូអត់មានទេ បើអត់ឈៀងខ្លួនឯងឈៀងផ្ទាល់មើលបើប្រិយមិត្តសំណុំពរឲ្យនឹងអាឡូលោកឌីជេមិនហើយហ៎ថាម៉េចចង់មកផ្សាយនៅផ្ទះខ្ញុំផ្ទាល់មកចឹងចាំទម្លាក់ location ឲ្យ OK ពូ បាទអូឌីជេមកមែន អឺរបត់កូនភាសាលួចគោយន្តអូក្មេកហ្នឹងវាអត់មានវាមានតែបត់កូនភាសាលួចមន់អូក្មេកតោះឥឡូវខ្ញុំរៀបចំស្ថានីយ៍ផ្សាយផ្ទាល់នៅផ្ទះពូហ្នឹងមក បាទធ្វើមិនធ្វើលោកឌីជេតែកុំភ្លេចផ្ញើជូនអាចង្ហែកូនផ្សាយខ្ញុំផង បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់ដែលកំពុងតាមដានស្ដាប់ការផ្សាយផ្ទាល់ពីវិទ្យុអង្គុយហឺតយើងខ្ញុំបាទគណៈពេលនេះដែរពួកយើងកំពុងផ្សាយផ្ទាល់ចេញពីភូមិផ្លោកមាស ជាចំណាន Remix បាទហើយកម្មវិធីយើងមានទទួលដោះស្រាយវិបត្តិគ្រប់ប្រភេទបាទបាទហើយជាដំបូងយើងខ្ញុំក៏សូមដោះស្រាយវិបត្តិជូនបងប្រុសម្នាក់បាទហើយបងប្រុសមានឈ្មោះអីដែរ ឈ្មោះផ្លោក បាទបងប្រុសឈ្មោះអាផ្លោកបាទបងប្រុសមានរឿងអីចង់និយាយបងប្រុសចូលមកនិយាយខ្លួនឯងចុះបាទ អូបាទបាទ។